សូមអរគុណលោកនិពន្ធនាយកសូមជម្រាបសួរលោកលោកស្រីប្រិមត្តទូរទស្សន៍ជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់ព័ត៌មានពេលល្ងាចរបស់ PNN សម្តេចដៃជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាតាមរយៈមេតិញអបអរខួបលើកទី61ឆ្នាំនៃថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានៅថ្ងៃនេះបានប្រកាសជាថ្មីម្ដងទៀតអនុវត្តនៅកម្មវិធី នៅកម្មវិធីនយោបាយនានាដែលយកចិត្តទុកដាក់ដើម្បីចូលរួមចំណែកកែប្រែលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកម្ពុជាឲ្យកាន់តែល្អប្រសើរបន្ថែមទៀតបាទតាមសម្ដេចប្រធានគណៈបកប្រជាជនកម្ពុជាជីវភាពពលរដ្ឋខ្មែរនិងល្អប្រសើរក្នុងករណីដែលរាជរដ្ឋាភិបាលបន្តការពារបានដាច់ខាតនៅសន្តិភាពសេរីភាពនយោបាយនិងសន្តិសុខជាតិល្អប្រសើរដោយពេលបច្ចុប្បន្ននេះគណៈបកប្រជាជនកម្ពុជានិងប្រជាជនកម្ពុជាទាំងមូល
ដែលជាលក្ខខណ្ឌជាសារវ័នដើម្បីធានានូវជីវភាពដ៏សុខសាន្តរបស់ប្រជាជនប្រកបដោយសេរីភាពកិត្តិយសនិងសេចក្តីថ្លៃថ្នូរដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមប្រកបដោយចីរភាពមិនឲ្យអនុភាពប្រទេសកេរិយាណាទោះបីជាអាសេរពឹសយ៉ាងណាក៏ដោយមកបំផ្លាញបានឡើយជាមួយនេះតាមរយៈមេតិញរំលឹកខួប ទីជិតសម្មូជនាមថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានៅថ្ងៃនេះដដែលសម្តេចប្រធានគណៈបកកណ្ដាលអំណាចក៏បានប្រកាសផងដែរថានឹងបន្តអនុវត្តឲ្យបានខ្ជាប់ខ្ជួនដូចគ្នានៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងនីតិរដ្ឋដោយមិនទុកបកនយោបាយណាមួយជាសត្រូវនោះឡើយគណៈបកប្រជាជនកម្ពុជាបន្តពង្រឹងកិច្ចសហការយ៉ាងស្មោះសរជាមួយបណ្ដាគណៈបកនយោបាយអង្គការសង្គមស៊ីវិលនានានិងមជ្ឈដ្ឋានផ្សេងៗទៀតក្នុងសង្គម ដែលមានភាពស្មោះត្រង់និងសោកឆន្ទៈពិតប្រាកដក្នុងគោលបំណងថែរក្សានៅបរិយាកាសនយោបាយល្អប្រសើរប្រកបដោយចីរភាពជាពិសេសបរិយាកាសឆ្ពោះទៅកាន់ការបោះឆ្នោតនីតិកាលទី 7 ឆ្នាំ 2023 ខាងមុខនិងបង្កើនចំនួនទុកចិត្តដល់អ្នកវិនិយោគទុនទាំងក្នុងនិងក្រៅប្រទេស ដើម្បីបន្តជំរុញការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងលើកកម្ពស់ជីវភាពរបស់ប្រជាជនសូមបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី 28 ខែមិថុនាឆ្នាំ1951ដោយមានឈ្មោះដើមថាគណៈបកប្រជាជនបដិវត្តន៍ខ្មែរនៅក្នុងរយៈពេល 76 ឆ្នាំមកនេះគណៈបកប្រជាជនកម្ពុជាដែលជានិច្ចកាលតែងតែដឹកនាំរាជរដ្ឋាភិបាលជារៀងរហូទមកនោះបានអះអាងថាប្រទេសកម្ពុជា បានឆ្លងកាត់នូវដំណាក់កាលប្រវត្តិសាស្ត្រជាច្រើនទាំងដំណាក់កាលមោទនភាពដំណាក់កាលលំបាកស្មុគស្មាញនិងគ្រោះថ្នាក់បំផុតប៉ុន្តែរយៈពេល 43 ឆ្នាំចុងក្រោយនេះប្រទេសកម្ពុជាបានអភិវឌ្ឍប្រែមុខមាត់គួរឲ្យកត់សម្គាល់នៅក្នុងនោះកម្ពុជានៅតែបន្តរក្សាបានសន្តិភាពក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយសេដ្ឋកិច្ចជាតិមានការវិវឌ្ឍជីវភាពពលរដ្ឋត្រូវបានផ្លាស់ប្តូរអត្រាភាពក្រីក្រត្រូវបានកាត់បន្ថយរីឯដំណើរការប្រជាធិបតេយ្យសេរីពហុបកក៏បានចាក់ឫសគល់រឹងមាំ សកម្មភាពចូលរួមរបស់កម្ពុជានៅក្នុងតំបន់និងពិភពលោកក៏បានដំណើរការដោយភាពស្មើមុខជាមួយបរទេសផងដែរពីខ្ញុំបាទហ៊ុននីណូពីអនន្តរេការពេលមេតិញអបអរខួបអនុស្សាវរីយ៍លើកទី 76 ឆ្នាំថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាដែលរៀបចំធ្វើនៅវិមាន 7 មករាក្នុងរាជធានីភ្នំពេញ